រឿងព្រះនាងច័ន្ទកេសរនិងយាក់ឯកានៅវិមានមរកតនៅនគរមួយឈ្មោះថាមហិន្ទ្របុរៈដែលជាអាណាចក្រដ៏ស្តុកស្តម្ភនិងមានប្រជានុរាស្ត្ររស់នៅប្រកបដោយសុខសន្តិភាពក្រោមការដឹកនាំរបស់ព្រះបាទចន្ទ្រាវរ្ម័នព្រះអង្គមានបុត្រីមួយព្រះអង្គមានរូបឆោមស្រស់ស្អាតលើសស្រីទាំងពួងព្រះនាងកេសរមាឡាព្រះនាងមិនត្រឹមតែមានរូបស្អាតទេតែថែមទាំងមានព្រះតីសពុរុសនិងចូលចិត្តធម្មជាតិជាខាងរាល់ល្ងាចព្រះនាងតែងតែយាងទៅក្រសាលនៅសួនច្បារដែលមានផ្ការីកស្គុះស្កាយនិងបក្សាបក្ស័យស្រែកច្រៀងពីរោះរណ្ដំនៅឯជើងភ្នំគិរិវង្កាត់ឆ្ងាយពីនគរមហិន្ទ្របុរៈមានវាំងមួយដែលសាងពីថ្មខ្មៅរលោងកប់ជ្រៅនៅក្នុងព្រៃដែលជាទីអាស្រ័យរបស់ស្ដេចយក្សមួយអង្គព្រះនាងអារាធរយក្សអារាធរមានឫទ្ធិអំណាចខ្លាំងពូកែអាចហោះហើរលើអាកាសនិងបំបាំងកាយបានតែទោះជាមានអំណាចយ៉ាងណាក្តីយក្សអារាធររស់នៅយ៉ាងឯកោបំផុតវាំងរបស់ទ្រង់ធំស្កឹមស្កៃតែគ្មាននរណានិយាយរកសំបីមួយម៉ាត់ថ្ងៃមួយយក្សអារាធរបានហក់ក្រសោកំសាន្តហើយក៏បានឃើញព្រះនាងកេសរមាឡាកំពុងតែរត់លេងក្នុងសួនច្បារយ៉ាងសប្បាយរីករាយស្នាមញញឹមនិងសំឡេងសើចរបស់ព្រះនាងបានធ្វើឲ្យបេះដូងដ៏ឯកោរបស់យក្សញាប់ញ័រអារាធរមិនដែលបានឃើញអ្វីដែលស្រស់ស្អាតនិងមានជីវិតជីវ៉ាបែបនេះពីមុនមកទេដោយសារតែចិត្តចង់បានខ្លាំងពេកនិងមិនដឹងពីវិធីតាក់ទងមនុស្សលោកអារាធរក៏សម្រេចចិត្តប្រើកម្លាំងខណៈដែលព្រះនាងកំពុងផ្ដិតផ្កាមួយតងខ្យល់ព្យុះមួយមួលបានបោកបាក់មកយ៉ាងខ្លាំងមេឃដែលកំពុងតែភ្លឺស្រឡាក៏ប្រែជាខ្មៅងងឹតស្រមោលដ៏ធំមួយបានគ្របដណ្ដប់លើព្រះនាងហើយមុនពេលដែលពួកអាមាត្យនិងស្រីស្នំរត់មកជួយទាន់ព្រះនាងកេសរមាឡាក៏ត្រូវបានដៃដ៏ធំសម្បើមមួយចាប់យករហាក់ដោយភ្លេចបន្តហោះហើរទៅលើអាកាសបាត់ទៅព្រះនាងកេសរាមាឡាដឹងខ្លួនឡើងវិញឃើញព្រះនាងកំពុងតែផ្ទុំលើក្រែមួយដែលធ្វើពីមាសសុទ្ធនៅក្នុងបន្ទប់ដ៏ធំស្កឹមស្កៃគ្រឿងសង្ហារឹមគ្រប់យ៉ាងសុទ្ធតែឆ្លាក់ពីត្បូងមានតម្លៃតែបរិយាកាសពោពេញទៅដោយភាពត្រជាក់និងពេលនោះយកអារាធរៈក៏ដើរចូលមករូបរាងរបស់ទ្រង់ខ្ពស់ធំសាហាវគួរឲ្យភ័យខ្លាចណែយ៉ាក់កំណាចហេតុអ្វីបានជាឯងចាប់យើងមកទីនេះចូលដោះលែងយើងភ្លាមព្រះនាងសូមព្រះនាងកុំភ័យខ្លាចអីខ្ញុំព្រះករុណាមិនធ្វើបាបព្រះនាងទេខ្ញុំព្រះករុណាឈ្មោះអារាធរជាស្ដេចនៃដែនដីនេះស្ដេចស្អីស្ដេចដែលចាប់មនុស្សស្រីស្លូតត្រង់មកឃុំឃាំងឬនេះមិនមែនជាទង្វើរបស់ស្ដេចទេគឺជាទង្វើរបស់ចៅទេអារាធរនៅស្ងៀមមួយសន្ទុះទឹកមុខមើលទៅសោកសៅខ្ញុំព្រះករុណាឯកាណាវាំងដ៏ធំនេះមានតែខ្ញុំព្រះករុណាតែម្នាក់ឯងពេលបានឃើញស្នាមញញឹមរបស់ព្រះនាងខ្ញុំព្រះករុណាគ្រាន់តែចង់ឲ្យស្នាមញញឹមនោះនៅបំភឺវាំងរបស់ខ្ញុំតែប៉ុណ្ណោះចាប់ពីថ្ងៃនោះមកអារាធរព្យាយាមផ្គប់ចិត្តព្រះនាងគ្រប់យ៉ាងទ្រង់បាននិមិត្តសួនផ្កាដ៏ស្រស់ស្អាតជាងសួននៅនគររបស់ព្រះនាងទៅទៀតមានទាំងផ្កាដែលបញ្ចេញពន្លឺនៅពេលយប់និងទឹកច្រោះដែលហូរចេញជាតន្ត្រីទ្រង់បាននាំយកសត្វបិក្សីចម្លែកម្លែកដែលច្រៀងចម្រៀងពីរោះអាហារគ្រប់ពេលសុទ្ធតែជាផ្លែឈើទើបនិងម្ហូបអាហារដែលព្រះនាងមិនធ្លាប់បានពីមុនមកទ្រង់មិនដែលបង្ខំចិត្តព្រះនាងឡើយគ្រាន់តែអង្គុយមើលព្រះនាងពីចម្ងាយដោយភ្នែកពោពេញដោយសុភមង្គលពេលវេលាចេះតែកន្លងផុតទៅព្រះនាងកេសរាមាឡាចាប់ផ្ដើមសង្កេតឃើញថាយក្សអារាធរមិនមែនជាសត្វកំណាចដោយដែលព្រះនាងគិតនោះទេទ្រង់មានបេះដូងទន់ច្រាយនិងឯកោព្រះនាងក៏ចាប់ផ្ដើមនិយាយជាមួយទ្រង់លោកម្ចាស់អារាធរហេតុអ្វីបានជាលោកម្ចាស់រស់នៅតែម្នាក់ឯងតើពួកយក្សដទៃទៀតតែណាអស់ហើយពូជពងរបស់ខ្ញុំព្រះករុណាត្រូវវិនាសអស់ហើយដោយសារសង្គ្រាមកាលពីរាប់រយឆ្នាំមុនខ្ញុំព្រះករុណាជាអ្នករស់រានមានជីវិតចុងក្រោយខ្ញុំព្រះករុណាមានអំណាចតែគ្មានគ្រួសារ
ភាពស្ងប់ស្ងាត់នេះវាស្ទើរតែធ្វើឲ្យខ្ញុំព្រះករុណាឆ្កួតទៅហើយ ព្រះនាងមានអារម្មណ៍សោកស្ដាយសម្រាប់ទ្រង់យ៉ាងខ្លាំងពួកទាខ្លាយជាមិត្តនឹងគ្នាដោយមិនដឹងខ្លួន ទោះបីជារស់នៅសុខសប្បាយនិងមានមិត្តភក្តិជជែកក៏ដោយក៏ព្រះនាងកែសមាលានៅតែនឹករលឹកព្រះបិតាព្រះមាតានិងនគររបស់ព្រះនាងដែរព្រះនាងដឹងថាព្រះនាងមិនអាចនៅទីនេះជារៀងរហូតបានទេព្រះនាងត្រូវតែត្រឡប់ទៅវិញព្រះនាងដូច្នេះធ្វើផែនការថ្ងៃមួយព្រះនាងធ្វើមិនសោយអាហារមិននិយាយរកអារាធរអារាធរឃើញដូច្នេះមានការព្រួយបារម្ភជាខ្លាំង ព្រះនាងកេសរាមាឡាហេតុអ្វីបានជាព្រះនាងមានទឹកមុខបែបនេះតើខ្ញុំព្រះករុណាធ្វើអ្វីខុសមែនទេ ខ្ញុំនឹកផ្ទះខ្ញុំឈឺគ្រូម៉ូរៀធ្លាប់ប្រាប់ខ្ញុំថាមានតែផ្កាមួយប្រភេទទេដែលអាចព្យាបាលជំងឺនឹករលឹករបស់ខ្ញុំបានផ្កានោះឈ្មោះថាបុប្ផាចន្ទ្រាវាដុះតែនៅលើកំពូលភ្នំព្រះច័ន្ទនៅត្រីម្ខាងនៃមហាសាគរហើយវេរីកតែក្នុងរាត្រីព្រះច័ន្ទពីនវងតែប៉ុណ្ណោះ អារាធរដោយសារតែស្រឡាញ់និងយកចិត្តទុកដាក់ព្រះនាងក៏ជឿជាក់ដោយឥតស្ទាក់ស្ទើរ ព្រះនាងគុំព្រួយព្រះតីអីទោះបីជាត្រូវឆ្លងកាត់សមុទ្រខ្ញីងព្រះករុណាក៏នឹងទៅយកផ្កានោះមកផ្ដល់ជូនព្រះនាងឲ្យបានសូមព្រះនាងរងចាំខ្ញីងព្រះករុណាណាខ្ញីងព្រះករុណានឹងពេលវេលាធ្វើដំណើរជុំវិញតែ2ថ្ងៃ2យប់ប៉ុណ្ណោះ នៅពេលដែលអារាធរហោះចេញទៅបាតព្រះនាងកេសរាមាឡាក៏រៀបរត់គេចចាកចេញវាំងព្រះនាងរត់កាត់ព្រៃឆ្លងជ្រោះដោយផ្អែកលើចំណេះដឹងនោះអារាធរខ្ញុំធ្លាប់ប្រាប់អ្នកព្រះនាងវាត្រូវការពេលយូររហូតដល់ទៅ5ថ្ងៃទើបទៅដល់ព្រំប្រទល់នគរមហេន្ទ្របុរៈពេលព្រះបាទចន្ទ្រាវរមិននិងប្រជានុរាស្ត្រខ្ញុំបានឃើញវាព្រះនាងត្រឡប់មកវិញគ្រប់គ្នាសប្បាយចិត្តឥតឧបមាពិធីអបអរត្រូវបានប្រារព្ធឡើងនៅទូទាំងនគរប៉ុន្តែនៅចំកណ្ដាលនាងកេសរមាឡាខ្ញុំមានអារម្មណ៍ថាខ្ញុំមានវាម្ដងទៀតអ្វីមួយបាត់ព្រះនាងត្រឡប់ទៅប្រើជីវិតវិញជាព្រះនាងវិញតែអ្វីវាមើលទៅមិនដូចគ្នាទៀតទេសួនច្បារដែលព្រះនាងធ្លាប់ស្រឡាញ់ឥឡូវនេះវាមើលទៅសាមញ្ញណាស់នៅការប្រៀបធៀបនឹងសួនវេទមន្តរបស់អារាធរការសន្ទនាជាមួយពួកអភិជនហាក់ដូចជាគួរឲ្យធន់ហើយមិនរំភើបដោយពេលដែលខ្ញុំបានស្គាល់ពួកគេដំបូងឡើយរឿងរ៉ាវរបស់អារាធរ រាល់យប់ព្រះនាងតែងតែយាងទៅឈរនៅលើយ៉ាវខ្ពស់នៃប្រាសាទសម្លឹងមើលទៅជួបភ្នំឆ្ងាយតាមដែលភ្នែកអាចមើលឃើញជាទីដែលវាំងរបស់អារាធរនៅព្រះនាងនឹកឃើញដល់អារាធរដែលធ្វើឲ្យទ្រង់មានក្តីសុខព្រះនាងមានអារម្មណ៍ថាមានកំហុសចំពោះការបោកប្រាស់ទ្រង់ទៅលើអារាធរ កូនជាទីស្រឡាញ់ហេតុអ្វីបានជាបិតាឃើញកូនក្រៀមក្រំយ៉ាងនេះតើកូនមិនរីករាយដែលបានត្រឡប់មកប្រទះវិញទេ ព្រះអង្គម្ចាស់កូនសប្បាយចិត្តណាស់ដែលត្រឡប់មកវិញប៉ុន្តែកូននឹកឃើញដល់ទីនោះទីដែលយៈនោះទ្រង់មិនបានធ្វើបាបទូលបង្គំទេទ្រង់ជាយៈរដរដែលមានចិត្តល្អណាស់ពេលនេះកូនកំពុងតែគិតថាតើទ្រង់នឹងមានអារម្មណ៍យ៉ាងណាដែរពេលត្រឡប់មកវិញមិនឃើញកូនពេលទ្រង់ដឹងថាផ្កាបុប្ផាចន្ទ្រានោះមិនមានការពិតដែលកូនបានកុហកបោកប្រាស់គាត់ ព្រះនាងយកគូបថ្មតូចមួយដុំដែលបញ្ចេញពន្លឺភ្លឹបភ្លែតភ្លែតចេញមកវាជាអំណោយនោះអារធរបានផ្ដល់ឲ្យព្រះនាងសង្កត់វាឲ្យតឹងដៃបេះដូងពោពេញទៅជាមួយនឹងការចង់ចាំនិងការយល់ច្រឡំតែព្រះនាងក៏បានបោកចោលមិត្តតែម្នាក់គត់របស់ទ្រង់ឲ្យនៅឯកោតែម្នាក់ឯងដែរចាប់ពីថ្ងៃនោះមកព្រះនាងកៃសមាលារត់នៅក្នុងការចងចាំនៃពិភពទាំងពីរពិភពមនុស្សដែលព្រះនាងត្រូវតែទទួលខុសត្រូវនិងពិភពវេទមន្តនោះព្រះនាងនឹករលឹកព្រះនាងបានរៀនមេរៀនមួយថា
សេចក្តីស្រឡាញ់និងការបដិចាចិត្តអាចកើតឡើងในកន្លែងដែលយើងមិនបានរំពឹងទុកវាទាល់តែសោះហើយពេលខ្លះបិសាចអ្វីដែលគួរឲ្យខ្លាចបំផុតអាចជាបេះដូងឯកោនិងភុយស្រួយជាងមនុស្សទៅទៀត